ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាខ្ញុំបាទសូមណែនាំនៅ YouTube Channel ថ្មីមួយទៀតខ្ញុំបាទសូមតែបង្កើតថ្មីសូមបងប្អូនជួយចុច Subscribe នៅ YouTube Channel ថ្មីរបស់ខ្ញុំផងបាទខ្ញុំបាទបានដាក់ Link នៅខាងក្រោមរួចហើយបងប្អូនចុចពាក្យ Subscribe និងបន្ទាប់មកចុចពាក្យថាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីមុនគេសូមអរគុណសូមជម្រាបលា Link នៅខាងក្រោមរួចហើយបងប្អូនចុចពាក្យ Subscribe និងបន្ទាប់មកចុចពាក្យថាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីមុនគេសូមអរគុណសូមជម្រាបលាតែពីនេះធ្វើចិត្តបែបណាបើបែកយឺនពីចិត្តស្មោះស្ម័គ្រទៅស្រលមកវិញឲ្យទ្រង់រហ័យជាមួយឆ្អែតដាក់ទៅខ្លួនឯងប្រលែងស្នេហាតែធ្លាប់អបអរមិនអបអ្នកមិនសង្ហាពងវិញវាសនាជឿផ្សារអានខ្លួនក្រៃអូនដូចទៅជាមនុស្សម្នាក់ថ្មីជីវិតនៅសល់តែសក់លុបប្រាំងជួបងវែងមួយឆាងមកលើហូស្មានអូនបបៀនហ៊ីស្រែកបែកទាំងកំរោចមិនចិត្តប្រោថ្មីលលែងទឹកភ្នែកបងអាសុំតែដងគំទៅចោលចុងក្នុងស្នែអូនចិត្តបងនឹងខ្លាំងណាស់ទុកគត់លុបខ្លួនបែបនេះលប់សង្ស័យថាใครៀបបាច់តែមិនទាន់ច្បាស់តែពេលនេះធ្វើចិត្តបែបណាបងមិនមានពីចិត្តស្មោះស្នេហ៍ទុកស្រលមកវិញអត់ទូប្រហែលយុគមួយឆ្អែតដាក់ទុកខ្លួនឯងព្រោះតែស្នេហាតែធ្លាប់អបអរអូនអំអ្នកថ្មីសង្ហាពងវិញវាសនាជឿផ្សារអានខ្លួនក្រៃអត់ដូចតែជាមនុស្សម្នាក់ទៅវិញគ្មានអ្វីអាចជួសជុលបានស្រ័យជុំមួយប្រាក៏មិនអោចាយចិត្តទុកជីវិតនៅសល់តែរកសាគូប្រាជួបពងវិញមួយឆាងមកលើហូស្មាអូនបំពេញហ៊ីស្រ័យបែបទាំងកំរោស្និទ្ធចិត្តប្រោថ្មីលោលែងទឹកភ្នែកបងអាចសុំតែដងនៅជប់ចំណងកុំទៅចោលចំណងស្នេហ៍អូនចិត្តពុកទឹកខ្លាំងណាស់ទុកទុកលុកខ្លួនបែបនេះអូស្នេហ៍ជុំមួយប្រាក៏មិនអោចាយចិត្តទុកជីវិតនៅសល់តែរកសាច់នោះប្រាជួបពងវែងមួយឆាងមកលើហូស្មាអូនបំពេញហ៊ីស្រ័យបែបទាំងកំរោស្និទ្ធចិត្តជប់ចំណងកុំទៅចោលចំណងស្នេហ៍អូនយត់ຕ້ອງទៅខ្លាំងណាស់ទុកគុនលុបខ្លួនបែបនេះចំណងស្នេហ៍អូនយត់ຕ້ອງទៅខ្លាំងណាស់កុំគុនលុបខ្លួនបែបនេះអូអរគុណណាស់អូអរគុណអរគុណអូនអរគុណអរគុណនៅសំឡេងទៀះដៃអរគុណអរគុណឥឡូវកុំឲ្យខាតពេលជូនបងប្អូនមកបត់ទៀតហ្មងណាអរគុណតែសូមជឿតោះចិត្តឬយើងចេះពីមួយបាត់បិទអស់ជាច្រើនឆ្នាំយូរយីមកហើយស្រស់ស្អាតតែឲ្យបងចាំមើលឲ្យ
ឲ្យគ្រូមានប្រេះស្រាំព្រោះតែមានមានរីកមកជាល្បិចស្រីចុកចាប់ត្រេកទាំងដៃពីឲ្យឈរវីទេទេធ្វើយ៉ាងនេះមិនសុខទេប្រាប់បងភ្លាមមកឈប់យំដាក់អូនមានតែស្មោះត្រង់ស្រឡាញ់ទុកជាគូគ្រងឬក៏នៃសារបើមានគេហៅក៏ប្រាប់មកគុំឲ្យបងចាំអូនខត់រួមឲ្យគេសាច់ចំអល់លើឲ្យបងហើយទៅវិញក៏ស្រីនួនអងឲ្យគេវេលាកន្លងវិញអត់ឡើយចាំដល់រដូវមួយណាចាំច្រើនដងហើយជីវ៉ាបងសែនរឿងណាទិញខប់មួយជីវិតទាំងពេលវោមិនបកបោកវាយតែដល់ពេលណាឆោមឆាយអូនសម្រេចចិត្តឬក៏ជាល្បិចនេះស្រីចង់ចាប់ត្រីទាំងដៃពីរឲ្យឈរវិញទេទេយល់យ៉ាងនេះមិនប្រកទេប្រាប់បងព្រាមមកឈប់យំតាអូនមានតែស្មោះត្រង់ស្រឡាញ់ទុកជាគូគ្រងឬក៏លេងសើចបើមានគេហើយក៏ប្រាប់មកគុំឲ្យបងចាំអូនខោលោកអើយគេសាច់ចំអងដល់លើឲ្យបងហើយរវេងក៏ស្រីនួនអងឲ្យពេលវេលាប្រឡងវិញអត់ឡើយណាហេវូជាហេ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 វូក៏ជាល្បិចស្រីចង់ចាប់ត្រីទាំងដៃពីរឲ្យឈរវិទេទេធ្វើយ៉ាងនេះមិនប្រកទេប្រាប់បងភ្លាមមកឈប់យំតាអូនមានជាស្មោះត្រង់ស្រឡាញ់ទុកជាគូគ្រងឬក៏លេងសើចបើមានគេហើយក៏ប្រាប់មកគុំឲ្យបងចាំអូនខំសូមឲ្យគេសាច់ចំអល់លើឲ្យបងហើយរវេងក៏ស្រីនួនអងឲ្យពេលវេលាកន្លងវិញអត់ឡើយប្រាប់បងភ្លាមមកឈប់យំតាអូនមានជាស្មោះត្រង់ស្រឡាញ់ទុកជាគូគ្រងឬក៏លេងសើចបើមានគេហើយក៏ប្រាប់មកគុំឲ្យបងចាំអូនខំនាំឲ្យគេសាច់ចំអល់លើឲ្យបងហើយរវេងក៏ស្រីនួនអងឲ្យពេលវេលាកន្លងវិញអត់ឡើយណាវិញអត់ឡើយអរគុណបាទចាតោះឥឡូវហ្វេនរតនាសំហោទាំងអស់គ្នាអូខេ